យុវជនគណៈបកប្រជាជនកម្ពុជាថ្នាក់កណ្ដាលបានចេញសេចក្តីថ្លែងការណ៍ប្រកាសការពារដាច់ខាតរដ្ឋាភិបាលស្របច្បាប់ដែលកើតចេញពីការបោះឆ្នោតដោយប្រជាពលរដ្ឋនិងបានចាត់ទុកការពន្ពងផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ដោយប្រើមធ្យោបាយហិង្សាមិនមែនប្រជាធិបតេយ្យគឺជាអំពើល្មើសច្បាប់នៅថ្ងៃទី12ខែសីហានេះយុវជនគណៈបកប្រជាជនកម្ពុជាថ្នាក់កណ្ដាលបានបញ្ជាក់ពីចំហដាច់ខាតថាយុវជនគណៈបកប្រជាជនកម្ពុជាថ្នាក់កណ្ដាលដែលជាកម្លាំងមហាសាមគ្គីដ៏រឹងមាំក្នុងជួរយុវជនគណៈបកជាកម្លាំងស្មោះត្រង់ដាច់ខាតនិងជាឆ្អឹងខ្នងដ៏រឹងមាំបំផុតរបស់គណៈបកប្រជាជនកម្ពុជាគឺការពារដាច់ខាតរាជរដ្ឋាភិបាលស្របច្បាប់ដែលកើតចេញពីការបោះឆ្នោតដោយប្រជាពលរដ្ឋហើយការពន្ពងផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ដោយប្រើជោបាយហង្សាមិនមែនប្រជាធិបតេយ្យគឺជាអំពើល្មើសច្បាប់ដូច្នេះតាមរយៈលិខិតនេះយុវជនគណៈបកប្រជាជនកម្ពុជាថ្នាក់កណ្ដាលក៏ដូចជាយុវជនគណៈបកប្រជាជនកម្ពុជានៅទូទាំងប្រទេសនឹងចូលរួមធ្វើការឆ្លើយតបនិងវាយបកនៅរាល់អបាយកលទុច្ចរិតការប៉ុនប៉ងបង្កចលាចលផ្ដួលរំលំរាជរដ្ឋាភិបាលតាមគ្រប់រូបភាពក្នុងគោលបំណងបំបែកបំបាក់និងបំផ្លិចបំផ្លាញកម្ពុជាដែលកំពុងស្ថិតក្រោមម្លប់នៃសុខសន្តិភាពនិងការអភិវឌ្ឍលើគ្រប់វិស័យនាពេលបច្ចុប្បន្នយុវជនគណៈបកប្រជាជនកម្ពុជាថ្នាក់កណ្ដាលក៏ដូចជាយុវជនគណៈបកប្រជាជនកម្ពុជាទាំងអស់ក៏បានប្រកាសជាអឡារឹកស្មោះត្រង់ដោយឥតងាករេចំពោះគណៈបកប្រជាជនកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាប្រធានគណៈបកនិងគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះរាជរដ្ឋាភិបាលកម្ពុជាដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនិងជាអនុប្រធានគណៈបកនឹងការពារឲ្យបានជាដាច់ខាតនូវសុខសន្តិភាពស្ថិរភាពនយោបាយអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដីទោះជាក្នុងតម្លៃណាក៏ដោយប្រភពបញ្ជាក់ទៀតថាកម្ពុជាទើបមានសន្តិភាពពេញលេញនៅចុងឆ្នាំ1998ក្រោមនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែនដែលកម្ពុជាមិនធ្លាប់មានពីមុនក្នុងប្រវត្តិសាស្ត្រសន្តិភាពមានតម្លៃធំធេងមិនអាចកាត់ថ្លៃបានឡើយនិងបានផ្ដល់ឲ្យកម្ពុជាមានការរីកចម្រើនលើគ្រប់វិស័យដូច្នេះការពន្ពងអូសទាញកម្ពុជាឲ្យធ្លាក់ក្នុងសភាពវឹកវរហឹង្សាបង្ហូរឈាមនិងឈានទៅរកសង្គ្រាមស៊ីវិលសាជាថ្មីគឺជាអំពើល្មើសច្បាប់មិនអាចអត់ឱនបានឡើយសមជាថាថ្មីៗនេះក្រុមប្រឆាំងជ្រុលនិយមមួយក្តាប់តូចនៅក្រៅប្រទេសបាននឹងកំពុងធ្វើសកម្មភាពអំពាវនាវនិងបំផុសបំផុលញុះញង់ឲ្យប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធធ្វើការបះបោរប្រឆាំងនឹងរាជរដ្ឋាភិបាលដែលយកបញ្ហានៅប្រទេសបង់ក្លាដេសមកបំផុសឲ្យមានចលនាបដិវត្តន៍ពណ៌ផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់នៅកម្ពុជា